mày mèn phong mèn bà mèn bán ấy chứ bần tổ ពុទ្ធិកោអសខាទួតទីប្រប្រាថ្នាទីក្នុងទីលំហែ
Thank you.
ពុនប្រពន្ធស្រីទាំងពីរនេះបានក្រៃសុខដឹកចម្រើនមែនអង្គមិនមែនមានអ្វីជាបន្តកូនចិត្តតាមតាមទៀតទៅ